បាទអូខេសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍កាវលត្រឡប់មកកាន់បាទ channel របស់ខ្ញុំបានម្ដងទៀតណាបាទអូខេអញ្ចឹងសម្រាប់វីដេអូនៅក្នុងថ្ងៃនេះគឺខ្ញុំសូមបង្ហាញបងប្អូនជាមួយនឹងរបៀបបាទក្នុងការបដូរលុយ Share Card ថ្មីគឺបដូរលុយគម្រោង Share Card 5G ថ្មីបាទដែលជាការសំណូមពរបងប្អូនណាបាទជាងការដូរលុយ Share Card 5G ថ្មីហ្នឹងគឺងាយស្រួលទេបាទហើយការដូរលុយហ្នឹងមានចាប់ពីប្រចាំសប្តាហ៍រហូតដល់ប្រចាំខែចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញតែម្ដងតាក់ទងពីលេខកូដក្នុងការភ្ជាប់ហើយនឹងបាទអត្ថប្រយោជន៍ក្នុងការទទួលបានពីការភ្ជាប់ការដូរលុយ Share Card 5G ថ្មីហ្នឹងណាបាទជាកម្រងដូរលុយប្រើជាលក្ខណៈអ៊ីនធឺណិតល្បឿនលឿនខ្លាំងបាទហើយយើងប្រើបានទាំងពីរណាប្រើបានទាំង 5G ហើយនិង 4G បាទអូខេអញ្ចឹងមុនខ្ញុំបង្ហាញសូមអ្នកទាំងអស់គ្នាដែលអត់ទាន់បាទចុចបាទ Subscribe Channel ខ្ញុំបានទេអាចធ្វើការចុចបាទ Subscribe Channel ខ្ញុំបានដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមបន្តទៀតណាហើយកុំភ្លេច Share វីដេអូខ្ញុំមួយតគ្នាផងណាដើម្បីជាការចែករំលែកដល់បងប្អូនយើងផ្សេងទៀតឲ្យគាត់បានដឹងផងណាតាក់ទងពីបញ្ហានេះណាបាទអូខេតាក់ទងពីរបៀបក្នុងការបដូរលុយ Share Card ថ្មីហ្នឹងណាបាទអញ្ចឹងក្នុងការភ្ជាប់សម្រាប់គម្រោង Share Card ដូរលុយ 5G ថ្មីហ្នឹងគឺទី1គឺតម្រូវអ្នកទាំងអស់គ្នាអឺមានទឹកប្រាក់គឺ$1កន្លះបាទអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាធ្វើការបញ្ចូលទឹកប្រាក់$1កន្លះហើយលេខកូដភ្ជាប់គឺអ្នកទាំងអស់គ្នាចុចផ្កាយបាទ16 18ផ្កាយទៀតលេខ150ត្រង់ជ្រូកបាទអញ្ចឹងចំពោះក្នុងការភ្ជាប់ហ្នឹងគឺខ្ញុំបញ្ជាក់ទេគឺអ្នកទាំងអស់គ្នាភ្ជាប់ហ្នឹងគឺ$1កន្លះហ្នឹងអ្នកទាំងអស់គ្នាទទួលបានមកវិញគឺបានតិន័យអ៊ីនធឺណិតគឺ20 GB សម្រាប់ប្រើប្រាស់លើអ៊ីនធឺណិតណាគឺបានតិន័យច្រើនខ្លាំងគួរសមដែរណាអ្នកទាំងអស់គ្នាបាទហើយការប្រើប្រាស់ហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើបានជាមួយនឹងសេវា 5G បាទអ្នកទាំងអស់គ្នាអាចប្រើបានជាមួយនឹងសេវា 5G ហើយនិង 4G គឺប្រភេទអ៊ីនធឺណិតល្បឿនលឿនខ្លាំងណាស់បាទគឺយើងបដូរម្ដងតែយើងប្រើបានទាំងពីរបាទចឹងខ្ញុំបញ្ជាក់ម្ដងទៀតគឺអ្នកទាំងអស់គ្នាបដូរហ្នឹងគឺលេខកូដគឺយើងចុចបែបហ្នឹងហើយយើងចំណាយទឹកប្រាក់$1កន្លះតែយើងទទួលបានមកវិញគឺតិន័យអ៊ីនធឺណិតគឺ20 GB សម្រាប់ប្រើប្រាស់លើអ៊ីនធឺណិតបាទហើយបាននីតិខលគឺ100នាទីដែរក្នុងការខលនិង100សារណាចំណែករយៈពេលវិញគឺបានមួយសប្តាហ៍ពេញសុពលភាពណាបាទសម្រាប់លេខ Share Card ប្រព័ន្ធ Share Card បាទជាអ្នកទាំងអស់គ្នាតើណាបាទអូខេចឹងឥឡូវយើងចូលទៅកាន់ការដូរលុយ Share Card មួយទៀតដែរគម្រោងមួយទៀតដែលជាលក្ខណៈប្រចាំសប្តាហ៍ដូចគ្នាគម្រោងហ្នឹងគឺតម្រូវអ្នកទាំងអស់គ្នាចំណាយទឹកប្រាក់$2ណាបាទហើយលេខកូដក្នុងការភ្ជាប់គឺយើងចុចផ្កាយបាទ16 18ផ្កាយទៀតលេខ200ត្រង់ជ្រូកបាទចឹងខ្ញុំសូមបញ្ជាក់ទៀតចំពោះការបដូរលុយហ្នឹងគឺអ្នកទាំងអស់គ្នានឹងទទួលបានមកវិញគឺបាន30 GB អ៊ីនធឺណិតគឺច្រើនខ្លាំងគួរសមដែរសម្រាប់លេខ Share Card ណាប្រព័ន្ធ Share Card ចឹងបាន30 GB សម្រាប់ប្រើប្រាស់លើអ៊ីនធឺណិតបាននីតិខលគឺ100នាទីដែរក្នុងការខលដូចគ្នាណាហើយបាន100សារដូចគ្នាដែរហើយចំណែករយៈពេលគឺបានមួយសប្តាហ៍ពេញបាទដូចគ្នាចំពោះគម្រោងហ្នឹងគឺលេខកូដភ្ជាប់គឺចុចបែបហ្នឹងណាហើយយើងចំណាយទឹកប្រាក់គឺ$2តែយើងទទួលបានមកវិញគឺបានតិន័យអ៊ីនធឺណិតគឺច្រើនខ្លាំងគួរសមដែរគឺ30 GB សម្រាប់ប្រើប្រាស់លើអ៊ីនធឺណិតបាទប្រើជាមួយនឹងអ៊ីនធឺណិតល្បឿនលឿនខ្លាំងប្រភេទអ៊ីនធឺណិត 5G បាទហើយនិង 4G បាទជាប្រភេទអ៊ីនធឺណិតល្បឿនលឿនខ្លាំងណាអ្នកទាំងអស់គ្នាបាទចឹងតើណាបាទចឹងសម្រាប់លេខ Share Card ណាការដូរលុយហ្នឹងជាប្រចាំសប្តាហ៍ហ្នឹងគឺមានពីររបៀបហ្នឹងគឺចំពោះការបដូរលុយបាទចំពោះការបដូរលុយនៅគម្រោង Share Card 5G ថ្មីហ្នឹងណាបាទអូខេអញ្ចឹងយើងចប់ពាក់ការដូរលុយហ្នឹងយើងចូលទៅដូរលុយមួយទៀតគឺយើងបដូរជាលក្ខណៈប្រចាំខែវិញណាបាទអញ្ចឹងសម្រាប់ការដូរលុយ Share Card មួយទៀតជាប្រចាំខែគឺតម្រូវអ្នកទាំងអស់គ្នាចំណាយទឹកប្រាក់គឺ$6ហើយលេខកូដក្នុងការភ្ជាប់គឺយើងចុចផ្កាយ16 18ផ្កាយទៀតលេខ600ត្រង់ជ្រូកបញ្ជូនបាទអញ្ចឹងខ្ញុំបញ្ជាក់ណាគឺលេខកូដចុចផ្កាយ16 18ផ្កាយលេខ600ត្រង់ជ្រូកបញ្ជូនបាទចំពោះការបដូរលុយហ្នឹងគឺអ្នកទាំងអស់គ្នាបដូរហ្នឹងគឺនឹងទទួលបានមកវិញគឺអ៊ីនធឺណិតច្រើនសម្រាប់លេខ Share Card ហ្នឹងគឺបាន
90G សម្រាប់ប្រើលើអ៊ីនធឺណិតបាទប្រើជាមួយនឹងសេវា 5G ហើយនិង 4G ប្រភេទអ៊ីនធឺណិតល្បឿនលឿនខ្លាំងបាទខ្លាំងអ៊ីនធឺណិតល្បឿនលឿនខ្លាំងណាស់ហើយបូកជាមួយនឹងនីតិខលគឺបាន300នាទីទៀតក្នុងការខលណានិង300សារសម្រាប់ការផ្ញើសារអញ្ចឹងបើសិនជាបងប្អូនដែលចង់ប្រើប្រាស់នៅគម្រោង Share Card ដែលធូរថ្លៃច្រើនចំណេញច្រើនអីគឺអាចធ្វើការបដូរលុយតាមគម្រោងនេះបានណាសូមបញ្ជាក់ថាការបដូរលុយហ្នឹងគឺគ្រប់ការដូរលុយ Share Card ដែលខ្ញុំបង្ហាញហ្នឹងគឺជាគម្រោងបដូរលុយ Share Card ថ្មីគឺ 5G អញ្ចឹងប្រើបានទាំង 5G ប្រើបានទាំង 4G យើងភ្ជាប់ម្ដងគឺយើងប្រើបានទាំងពីរណាបាទអញ្ចឹងខ្ញុំបញ្ជាក់អានេះយើងចំណាយតែប្រាក់$6ហើយលេខកូដយើងចុចបែបហ្នឹងហើយយើងទទួលបានវិញគឺ 90G ប្រើលើអ៊ីនធឺណិតប្រើជាមួយសេវា 5G ហើយនិង 4G បាទប្រភេទអ៊ីនធឺណិតល្បឿនលឿនខ្លាំងហើយរយៈពេលគឺបានមួយខែពេញណាសុពលភាពណាបាទនាទីខលក៏មានដែរគឺបាន300នាទីក្នុងការខលបាទជាអ្នកនរគ្នាតើទេបាទហើយចំពោះការឆាយទឹកប្រាក់វិញគឺអ្នកនរគ្នាគ្រាន់តែផ្កាយ1201ត្រង់ជ្រូកតែប៉ុណ្ណឹងរួចជាការស្រេចណានេះជាលេខកូដក្នុងការឆាយទឹកប្រាក់ការដូរលុយមិនហ្នឹងបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងណាគឺខ្ញុំសង្ខេបខ្លីតែម្ដងហើយសង្ឃឹមថាអ្នកនរគ្នាចូលចិត្តណាកុំភ្លេច share វីដេអូខ្ញុំតគ្នាណាបើមានចង្អល់អីអាច comment សួរបានណាខាងក្រោមវីដេអូបាទអូខេអញ្ចឹងពេលខ្ញុំមានប៉ុណ្ណឹងណាបាទអញ្ចឹងពេលខ្ញុំមានប៉ុណ្ណឹងណាអរគុណណាបាយបាយ